ពេលរបស់យើងខ្ញុំនៅក្នុងវគ្គដំបូងនេះនាងខ្ញុំក៏បានអញ្ជើញតារាចម្រៀងវ័យក្មេងមួយរូបដែលមានសំនៀងដ៏ពិរោះហើយរូបរាងដ៏សង្ហាចាដែលមានការគ្រប់គ្រងចាពីសំណាក់បងប្អូនយុវវ័យទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នានៅពេលដែលឃើញវត្តមានគាត់សម្ដែងនៅក្នុងការប្រគំតន្ត្រីនានាតែងតែមានការគ្រប់គ្រងទាំងទឹកដមសម្លេងទាំងការតុបតែងខ្លួនរបស់គាត់ចាបន្តិចទៀតលោកលឹកសេនកញ្ញានឹងបានជួបផ្ទាល់វត្តមានបងប្រុសនីកូអ្នកនៅនៅក្នុងកម្មវិធីស៊ីតានផង21របស់យើងខ្ញុំនៅក្នុងពេលនេះសូមអញ្ជើញទទួលស្ដាប់នៅបទចម្រៀងមួយបទដែលបកស្រាយដោយប្អូនប្រុសនីកូស្រឡាញ់ខ្ញុំមែនទេបើជាសំឡឹងខ្ញុំគ្រប់ពេលចិត្តអឹមអៀនលួចមើលគេប្រាប់បានតែគិតអីជីវ៉ាចិត្តទៅបោះសោះសើខ្ញុំខ្ញុំមានមុខសពលឺថ្លាជាជ្រើសដរឬស្នេហាសួរខ្ញុំថាមានសង្សារណាថាមែនអត់ចេះខុសតាមពិតស្រឡាញ់ខ្ញុំសូមចង់បានសួរឡើងសួរចិត្តដល់រឿងបែបដូចធ្វើដោយអណ្ដែតអណ្ដូងស្រមៃដល់ណាហើយទៅព្រិចភ្នែកផងទៅកុំសងនឹងយូរពេកទៅតែណាក៏ជួបមុខនឹងរហូតតាមសិតមិនឲ្យរបូតមួយវេលាណាប្រាប់បានទេស្រឡាញ់ខ្លាំងឬជីវ៉ាញញឹមមិនប្រងពីចាបើមើលតាមកាយវិការដឹងថាស្រលាញ់ស្រលាញ់មិនឆ្លាតដល់ទាន់សម័យអ្នកណាដែលថាមិនសង្ស្នាយយើងគឺជាបុរសពូកែត្រូវតែការឆ្នៃខ្លួនឲ្យបានមួយជំហានគឺត្រូវមានសូមលៀងមុខត្រូវជាគេស្វីមុខសស្អាតគ្រប់នាទីហើយគ្មានមុនគ្មានខ្លាញ់នោះទៀតថាមែនអត់ចេះខុសតាមពិតស្រឡាញ់ខ្ញុំសូមចង់បានសួរឡើងសួរចិត្តដល់រឿងបែបដូចធ្វើដោយបណ្ដែតអណ្ដូងស្រមៃដល់ណាហើយទៅព្រិចភ្នែកមកតែគំសុំនឹងយូរពេលទៅតែណាក៏ជួបមុខនឹងរហូតតាមសិតមិនឲ្យរបូតមួយវេលាណាប្រាប់បានទេស្រឡាញ់ខ្លាំងឬជីវ៉ាញញឹមមិនប្រងពីចាបើមើលតាមកាយវិការដឹងថាស្រលាញ់ស្រលាញ់តើទន់សម័យអ្នកណាដែលថាមិនសង្ស្នាយយើងជាបុរសពូកែត្រូវតែការឆ្នៃខ្លួនឲ្យបានមួយជំហានគឺត្រូវមានសូមលៀងមុខត្រូវជាគេស្វីមុខសស្អាតគ្រប់នាទីហើយគ្មានមុនគ្មានខ្លាំងនោះឡើយចិត្តតែដៀងមើលគ្នាតើយើងកំពុងគិតអីនំចិត្តមានអ្វីមិនស្រដីតែក៏មិនចាញ់វាចាតើថ្មីឬតើអីទៅនោះនៅឈរស្ងៀមមិនព្រមវាចាឬក៏រងស្នេហាចង់ប្រាប់ថា I love you បងក៏ទំនេរអូនក៏នៅទំនេរតើតើបើយើងជាតើតើតើមែនទេជីវ៉ាក្រុនបើជាងនៅឯកាបងក៏ទំនេរអូនក៏នៅទំនេរតើតើបើយើងជាតើតើតើមែនទេជីវ៉ាក្រុនបើជាងនៅឯកានោះចិត្តចិត្តរត់ចិត្ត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 ចិត្តចិត្តចង់មានសង្សារមួយតោះខ្លួនចិត្តចិត្តរត់ចិត្ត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 ចិត្តចិត្តរលែងគ្នាមិនវាថាតែអារម្មណ៍មានលើគ្នាជានិស័យជីវិតណាដែលស្នេហាគឺកើតចេញពីខ្សែភ្នែកអូនក៏ទំនេរអូនក៏នៅទំនេរតោះតើបើយើងជាតោះតើតើមែនទេជីវ៉ាក្រុនបើជាងនៅឯកាអូនក៏ទំនេរអូនក៏នៅទំនេរតោះតើបើយើងជាតោះតើតើមែនទេជីវ៉ាក្រុនបើជាងនៅឯកានោះចិត្តចិត្តរត់ចិត្ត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 ចិត្តចិត្តចង់មានសង្សារមួយតោះខ្លួនចិត្តចិត្តរត់ចិត្ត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 ចិត្តក៏នៅទំនេរតោះតើបើយើងជាសង្សារតាមែនទេជីវ៉ាក្រុនបើជាងនៅឯកាបងក៏ទំនេរអូនក៏នៅទំនេរតោះតើបើយើងជាសង្សារតាមែនទេជីវ៉ាក្រុនបើជាងនៅឯកានោះចិត្តចិត្តរ៉េចិត្តចិត្តរ៉េចិត្តចិត្តរ៉េចិត្តចិត្តចង់មានសង្សារមួយតោះខ្លួនចិត្តចិត្តរ៉េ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 ចិត្តចិត្ត
trong miền sông xa mới cầm bông uất kề anh bạn mình nên lưu giữ những kinh nghiệm bản thân tu sắm được bắt chấm riêng mình bắt để bỏ sai đời bọn pro Nico này trong bên này xong sự bạc công bắt tâm miền bọn pro Nico rúm chỉ huy những khumui pro bạc cốt cha cứ khumui pro cha đi kèn cha cho biết xua bọn pro chụp như sao thì thay thiệt hại จ้าประกอบจีมินสมัติพอลไปทำไมทำไมจ้าเอาตมินสมัติพอลทำไมทำไมกลางเงี้ยไว้ได้กลมปงแต่มีการควบคุมจานปีสนะอยู่ใบระบายึงปมโปรแต่ตมินวัตมินในขนมกามิทีสิตันปองพยมวยระบอบองเจริญระหดตาทั้งไงนี่มีได้กูสมัติทำไมบางอย่างนี้เองพลายติดต่อสายจีเวทกาติมุ้ยจ้าในยมบ้านล้างจมูกหนึ่งขมุยจ้าหอดดองคือยมล้างแต่ไม่ได้ไอเรื่องก่อนล้างจมูกหนึ่งแม่จังกามิทีปีมุนมาจ้าแต่เหล่านี้บ้านล้างชิมวยขโมยหอดน้องกอดอินจ้าเรื่องนี้ต้องเห็นสุดสไนจ้าทวีปซัวขโมยสักสบายขโมยสบสบายจัดอ๊อสบายจ้าไม่บานสบายจัดไงนังมาปีบานล้างฉะมาปีบานล้างฉะไงนังสบายจัดบานล้างฉะจะไงนังทดสอบเพื่อหมดใส่เมียนเลียบอัดเจลเกตส์บีมาปีบุกไปอ๊อสเนี่ยไม่จังcái đồ một cái đồ một mà đó ngay đồ một hỏi ngay thì tôi hỏi ngay từ bốn lá nhâm trẻ tha ắt trăng ấy quật phở vấn đề là p để khơi từ bốn quật vô bao nhâm phở hay chúng nhâm phẹp quật tha mùi ấy nó không ấy nghe cũng toàn ai vô phở nhưng cái ta quật vô tới liền đầu p ngày muối mà nhâm đang tha quật vô là bảo không thấy quật phở quật ai phở sọ luôn ai mà ắt sờn một sọ là bị mạch lắc muối ไล่หมดสอดระเบียบไหมคะบ้าบ้าบ้าจะสอดปูนิโก้ก่อนจะสอดระเบียบไหมคะบ้าตึงบ้าอย่าบ้าระเบียบไหมบ้าเตียนโดยเป็ดปองมาจะเตอร์ทะลุเป็ดปองนั่นไงจ้าระเบียบไหมดิบสวยตึมบกไปอ๋อจ้าอืมจ้าให้เนี่ยนะคิดเพิ่มหมดสอดไปเดี๋ยวจะเพิ่มสามฝึกลุ่นไอ้ฝึกลุ่นไอ้จ้าปูช่วยเพิ่มไอ้อ๋อช่วยจ้าจะจัดการตบแต่งครูนมาปูอ๋อจะจัดแบบนักละอัดดังได้อัดดังได้จ้าจุดจัดปูรวมไหมจุดจัดปูเชียงไหมจุดจ้าจุดจัดครูนายงอนจ้าเดี๋ยวไปดอกจุดไอ้บอกปูจุดจัดแต่งอ่ะเดี๋ยวไปซื้อครูนายจุดจัดครูนายอ๋ออัดฉลายไหมจังอัดจุดจัดให้ครูนายจุดจัดจ้ารอดองตามมาไปแต่มินตัวปอดเบียนท้าจังเอาขโมยมาบังหานี่ขโมยอัดจังไอ้เลยทั้งไงนั่งหายได้มันจังมาปีมณีนมาปีมณีนแม่นอ๋อมาปีมณ์เอาตอนเป็นดูเป็นเรียงอะไรกับล้อให้แม่เนี่ยอ๋อบ้านกับล้อให้นั่งอยู่บ้านฉันนั่งกับล้อนั่งตั้มใบฉันนั่งมั่งทักลุ่นเองกับล้อให้จ้าอ๋อก็ไหนเลยนี่บางจังดังปีกลางเงียบบ่พอนสำหรับในครั้งฉันนั่งปีปอนอับปรำเป็นท่าตามีนสมัติพ่อไปทำไมจะพูดปอนจ้าว่าอีเต้ขนมชามปีปอนด์ปรามิกลายปีบอดจะมีงเจงลุ่ยชีบันตอบันตอบในขนมปฏิกรรมซันเดย์คือยมบานเจงจมวยหนึ่งสปอตมันจะแกมทำไมคือบอมลิมกตัวแจ็คเกตส์บีอ๋อจ้าบองบานคืนปีม้วนบองคืนกาทอดแต่บอปอนคือแต่ตอนนังคางภายในหมดสอบสาวจีดาราสำนักทำได้ยื่นตะการทั่วหมดสอบไอ้เลื่อนเหมือนจ้าไงเอาแต่ลายแต่จำใบถุนเตอร์ห้างเอาจำใบดิก่อนเกตส์บีมายืมปุ๊บหน่อยจ้าโดนหมดสอบบานเดียวจ้าบางแบบนี้บังพอจ้าแต่แล้วบองเคยสมกอดบอฟโอนโดยที่ตัดบกปลาชวังจากมือเตอร์ดึกจังสะอาดจึงบกบองต้องเตอร์พิมลแมนบอกโดยสารพิมลยังมีไฟแฮมบนชาโดยสารพิมุ้ยโดยท่าทอดเฉินดึงก้าเถื่อเมคอัพเฉินโดยท่ากรุบดาราแต่อ้อขี้เฉินกดเตรียมตีในโครงการเมคอัพไปทอดไปสำหรับการทอดเลยเดี๋ยวจอมไปจมอนนี่ยมเดินทางปีกามปีมนอย่างนั้นแต่ก่อนท่าเลยนี่คือกระโอเคไปครับผัดหมกปีผักจังเต้บะฮอดดาวพลื้อเวงกับเมียนนะจังเบียดเฟอร์ออยทัสเดฮรุนยืนจังจ้าจ้าไปมินทุลีใดยังเธอหมกมินมุนจ้าให้คอยมาเทียบคือแข่งกับบีกอดเคินจังกอดกับบานโยโฟมทำไมมาเอายังสะแต่การกอดตอนมินหลวนในขนมดอกไม้บางยืนนี่จ้าแล้วไปได้ยมสะให้ยมไปตัวหลักตะเพาะโดยท่าน
ខ្ញុំបាត់មុនហើយទៅមុខខ្ញុំវាលែងស្អាតដូចមុនអញ្ចឹងគាត់គាត់ថាផលិតផលហ្នឹងអាចនឹងជោគជ័យនៅក្នុងប្រទេសរបស់យើងអញ្ចឹងហើយបានគាត់នៅក្នុងឆ្នាំ2015នេះគាត់បាននាំចូលនៅភូមិលីមុខជាក់ Gatsby ថ្មីនេះមកចែកជូនដល់យុវជនកម្ពុជាចាប់ព្រោះថាសំស្របនឹងបងប្អូនជាអ្នកជំនាញចាប់បងប្អូនត្រូវការសម្អាតមុខរបស់បងប្អូនរាល់ពេលហើយយើងការតុបតែងលាបម្សៅនៅលើទឹកមុខមិនថាខាងធម្មតាការលាបម្សៅសំខាន់បំផុតការប្រាប់ប្រាស់ទាំងអស់នេះគឺលើនារីប៉ុន្តែអត់ទេបរិសុទ្ធគាត់ត្រូវការតុបតែងសម្ពាស់លាបម្សៅបើអត់តំពុតយើងមិនត្រូវលាបទេតែការថតត្រូវតែលាបមែនទេបាទបងចានៅពេលនោះក៏យើងត្រូវការគិតថាតើពណ៌លាបមុខមួយណាដែលធ្វើឲ្យកម្ចាត់ជាតិធូលីនៅលើស្បែកមុខរបស់បងអូនបាទបងចាបន្ទាប់ពីបងអូនប្រាហើយយ៉ាងម៉េចដែរកាលពីដំបូងឡើងគឺគាត់យកមកឲ្យខ្ញុំសាកអ្វីដែលខ្ញុំចាប់អារម្មណ៍ទីមួយគឺវាតិចនៅពេលដែលដុសហ្វូមនឹងហើយក៏មានអារម្មណ៍ថាវាសម្អាតស្បែកមុខយើងបានល្អកាលពីដំបូងគាត់ថាគាត់ណែខ្ញុំមានអារម្មណ៍ថាតិចហើយនឹងគាត់ថាវាសម្អាតមុខបានល្អស្អាតហើយក្រោយមកទៀតរយៈពេល3ទៅ4ថ្ងៃមួយសប្តាហ៍ទើបទទួលបានលទ្ធផលឃើញវាអស់មុនសាច់នៅលើផ្ទៃមុខហើយនឹងណែមានមុនតទៅទៀតចាបានសេចក្តីថាបងអូនពីមួយឆ្នាំទៅមួយឆ្នាំចាគឺជាតួអង្គដ៏សំខាន់របស់កេសវីតាំងពីជែលលាបសក់រហូតដល់ហ្វូមលាងមុខទីទៀតត្រូវមានអីទៀតណាកាលពីឆ្នាំដំបូងយើងបានផ្សព្វផ្សាយនៅ Water Gloss ឆ្នាំទី2យើងបានផ្សព្វផ្សាយនៅ Spray បាញ់ក្លៀកនឹងខ្លួនហើយនៅឆ្នាំទី3យើងបានផ្សព្វផ្សាយនៅ Styling Wax ហើយនឹងឆ្នាំ2015នេះគឺ Foam រៀងមុខជែក Gatsby បន្តទៅដល់ចា៎តកតងទៅនឹងការងារថ្មីៗរបស់បងអូនបទចម្រៀងប្រមាណបទដែលកំពុងតែពេញនិយមសម្រាប់នៅក្នុងឆ្នាំ2015បាទថ្មីថ្មីខ្ញុំទើបតែចេញអាល់ប៊ុមថ្មីហើយបទដែលទទួលបានការគាំទ្រគឺបទបើកបេះដូងទទួលបងវិញបានទេហើយបទក្រោយពេកគេរត់ចោលហើយនឹងបទអារម្មណ៍នឹកចា៎បាទបងមើលឃើញថាអ្នកចម្រៀងរបស់យើងឥឡូវនេះគាត់ចាប់ផ្ដើមមានការពង្រីកសមត្ថភាពរបស់គាត់ជាពិសេសតតងទៅនឹងបទចម្រៀងបែបញាក់កន្ត្រាក់អារម្មណ៍ហើយនៅមានក្រមរំទៀតផងតែចំពោះបងអូនវិញយល់ឃើញយ៉ាងណាដែរសម្រាប់ខ្ញុំក៏ដូចគ្នាព្រោះថាក្រុមតារាចម្រៀងទាំងអស់គឺគាត់តែងតែស្វែងយកនៅអ្វីដែលថ្មីថ្មីដើម្បីប្រកួតប្រជែងគ្នានៅលើទីផ្សារហើយយើងឃើញថាបច្ចុប្បន្ននេះគឺក្រុមអ្នកចម្រៀងទាំងអស់គឺគាត់តែងមានក្រមរំប្រចាំខ្លួនហើយសម្រាប់ខ្ញុំហើយក៏ដូចគ្នាចាព្រោះថាការរំជាក្រុមពិបាកជាងយើងរាល់ម្នាក់ឯងឬមួយក៏ផ្ដល់នូវភាពងាយស្រួលជាងដំបូងឡើងខ្ញុំគិតថាពិបាករហូតដល់ក្រោយមកទៀតខ្ញុំបន្តពីខ្ញុំបានហាត់ហើយខ្ញុំគិតថាវាអត់សូវជាមានភាពលំបាកប៉ុន្មាននេះដោយសារខ្ញុំអាចចាប់បានចាចាភាពច្រើនការបង្ហាត់រួមតើយើងមានគ្រូបង្ហាត់ឬមួយក៏យើងហាត់ជាក្រុមរបស់យើងបាទពួកខ្ញុំហាត់ជាក្រុមប៉ុន្តែគ្រាន់ថានៅក្នុងនោះគឺមានអ្នកបំបាយក្បាច់គឺថាបាយក្បាច់ចឹងទៅគាត់មានមេក្រុមម្នាក់ពីរអ្នកចឹងទៅគាត់ជាអ្នកបង្កើតក្បាច់ហ្នឹងឡើយចា៎ហើយបានយើងធ្វើការហាត់ជុំគ្នាចា៎ចា៎ឧទាហរណ៍ថាដូចជាយើងចេញនៅបាត់ថ្មីថ្មីរបស់យើងតើយើងត្រូវចំណាយពេលវេលានៅក្នុងការហាត់បាយក្បាច់រំរយៈពេលប្រហែលសប្តាហ៍ណាសម្រាប់ពួកគាត់គឺក្នុងការស្វែងរកក្បាច់រំគឺមួយសប្តាហ៍ប៉ុន្តែរយៈពេលដែលខ្ញុំហាត់គឺខ្ញុំហាត់មួយថ្ងៃ2ម៉ោងចា៎ជា3ថ្ងៃខ្ញុំអាចរំបានអឺចា៎ចុះការតុបតែងសម្លៀកបំពាក់វិញគឺចេញពីខ្ញុំចេញពីបងប្អូនព្រោះថាបងប្អូនពូកែតាំងពីអ្នកបងប្អូននៅបញ្ញរតចាហើយនឹងបងប្អូនប្រុសចានីកូគឺពូកែនៅក្នុងការចេញមុខសម្លៀកបំពាក់ចាចាបងប្អូនច្រើនតែយកមុខសម្លៀកបំពាក់បែបយ៉ាងណាដើម្បីឲ្យពួកគាត់ស្លៀកពាក់ទៅស័ក្តិសមទៅនឹងអត្តន័យនៃបទចម្រៀងហើយសម្រាប់យុវវ័យរបស់យើងក៏ទទួលយកបានចាបាទវាចាក់ស្ដែងទៅលើបទចម្រៀងព្រោះថាពេលខ្លះបទចម្រៀងហ្នឹងវាដូចថាវាភ្លេងវាខ្លាំងអញ្ចឹងបើសិនតែយើងពាក់អីយាយាយឬក៏ពាក់ម៉ូតណាដែលវាពិបាកពេកគឺយើងពិបាករាំអញ្ចឹងយើងបដូរមកជាការពាក់អាវយឺតឬក៏ដូចថាខោបែបស្រួលលើកជើងស្រួលអីចឹងទៅយើងអាចងាយស្រួលរាំបានចាបងប្អូនយល់ឃើញថាអ្នកចម្រៀងយុវវ័យរបស់យើងឥឡូវនេះកំពុងតែមានការប្រកួតប្រជែងគ្នាដែរទេខ្ញុំគិតថាតារាចម្រៀងទាំងអស់គឺគាត់កំពុងតែប្រកួតប្រជែងគ្នាលើទីផ្សារដោយសារបច្ចុប្បន្ននេះគឺភាគច្រើនបទចម្រៀងដែលចេញទៅហ្នឹងគឺថាវាពិបាកនៅក្នុងការទាញប្រជាប្រិយភាពពីទស្សនិកជនដោយសារទី1គាត់ទីថាគាត់ជាតារាចម្រៀងច្រើនផងហើយណាមួយទៀតឥឡូវនេះគឺគាត់ទាមទារនៅក្នុងការផលិតបទចម្រៀងថ្មីអញ្ចឹងហើយច
្ចឹងគ្រប់តារាចម្រៀងទាំងអស់គឺគាត់កំពុងតែព្យាយាមខ្លាំងមែនតើញាប់ដៃញាប់ជើងខ្លាំងមែនតើគឺដើម្បីផលិតបទចម្រៀង Melody ថ្មីដើម្បីបំពេញការបោះទស្សនិកជនចា៎ហើយក្នុងពេលថ្មីថ្មីនេះខ្ញុំក៏ត្រៀមជាមួយនឹង Melody ថ្មីមួយបលរបស់ខ្ញុំចា៎អរតកតងខាងផ្នែកសិល្បៈបងអូនចេះធ្វើអ្វីបានខ្លះដូចជាបងចេះខាងភ្លេងទេបងអូនចេះនិពន្ធបទចម្រៀងនៅខ្លួនឯងខ្លះទេខ្ញុំអាចនិពន្ធបទចម្រៀងតែខ្លួនឯងហើយសម្រាប់បទភ្លេងគឺបច្ចុប្បន្ននេះគឺកំពុងតែផលិតយើងធ្វើ melody ថ្មីអញ្ចឹងរាល់ថ្ងៃគឺតែងតែជួបជាមួយនឹងអ្នកនិពន្ធបទភ្លេងអញ្ចឹងគឺថាខ្ញុំស្ទាំងមួយគាត់គឺថាពេលខ្លះខ្ញុំចង់បានអារម្មណ៍បទចម្រៀងបែបគឺថាអារម្មណ៍បែបនឹកមនុស្សម្នាក់អញ្ចឹងយើងត្រូវរកយើងត្រូវរកភ្លេងបែបណាឲ្យវាស្ដាប់ទៅដូចមនុស្សម្នាក់ហ្នឹងដូចកំពុងនឹកមនុស្សម្នាក់ដែរបាទចាចារីឯខ្មួយប្រុសវិញឥឡូវនេះចាប់ផ្ដើមទទួលចំហាយល្បីពីពូណាមែនទេចាំថតរឿងអត់ចាមានសុំពូណាថាចាំថតរឿងណាគេចេះចិត្តរាំអត់ចេះរាំក្បាច់របស់ពូនីកូអត់អញ្ចឹងសង្ឃឹមថាឈាមជ័រប្រតិអ្នកសិល្បៈត្រកូលចំណប់របស់បងអូននឹងមានក្មួយប្រុសបន្តវិញទៀតថានិយាយទៅបាត់ខ្ញុំចូលចិត្តគុំបាត់តែបាត់តែខ្ញុំចូលចិត្តជួយគេបាត់អបងកាយខ្លួនក្រោះពេកទើបមុំរត់ថ្ងៃនេះចောင်းហើយស្រីស្រីលើអត់មានដូចចាំចောင်းហើយពេលរបស់យើងខ្ញុំនៅក្នុងវគ្គដំបូងនេះនាងខ្ញុំក៏បានអញ្ជើញតារាចម្រៀងវ័យក្មេងមួយរូបដែលមានសំនៀងដ៏ពិរោះហើយរូបរាងដ៏សង្ហាចាដែលមានការគ្រប់គ្រងចាពីសំណាក់បងប្អូនយុវវ័យទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នានៅពេលដែលឃើញវត្តមានគាត់សម្ដែងនៅក្នុងការប្រគំតន្ត្រីនានាតែងតែមានការគ្រប់គ្រងទាំងទឹកដមសំឡេងទាំងការតុបតែងខ្លួនរបស់គាត់ចាបន្តទៀតលោកលឹកសេនកញ្ញានឹងបានជួបផ្ទាល់វត្តមានបងប្អូនប្រុសនីកូវាដំបូងនៅក្នុងកម្មវិធីស៊ីតែនប៉ង21របស់យើងខ្ញុំនៅក្នុងពេលនេះសូមអញ្ជើញទទួលស្ដាប់នៅបទចម្រៀងមួយបទដែលបកស្រាយដោយបងអូនប្រុសនីកូស្រលាញ់ខ្ញុំមែនទេបើជាសំឡងខ្ញុំគ្រប់ពេលចិត្តតែអឹមអៀនលួចមើលគេប្រាប់បានតែគិតអីជីវ៉ាចិត្តតែពូសសើខ្ញុំថាខ្ញុំមានមុខសោកនេះខ្លាចិត្តរើដរឬស្នេហាសួរខ្ញុំថាមានសុខសាណាថាមែនមែនអត់ចេះខុសតាមពិតស្រឡាញ់ខ្ញុំសុខចង់បានសួរឡើងសួរចិត្តដល់រឿងបែបដូចធ្វើដោយបណ្ដែតអង្គុយស្រមៃដល់ណាហើយទៅព្រិចភ្នែកផងទៅកុំសុំនឹងយូរពេករហូតតាមសិទ្ធិមិនឲ្យរបូតមួយវេលាណាប្រាប់បានទេស្រឡាញ់ខ្លាំងឬជីវ៉ាញញឹមមិនប្រពីចាបើមើលតាមកាយវិការនឹងថាស្រលាញ់ស្រលាញ់មិនឆ្លាតដល់ទន់សម័យអ្នកណាដែលថាមិនសង្ស្នាយយើងគឺជាបុរសពូកែត្រូវតែការច្នៃខ្លួនឲ្យបានមួយជំហានគឺត្រូវមានសូមលៀងមុខត្រូវជាគេស្វីមុខសស្អាតគ្រប់នាទីហើយគ្មានមុនគ្មានខ្លាំងនោះយ៉ាថាមែនមែនអត់ចេះខុសតាមពិតស្រឡាញ់ខ្ញុំសុំចង់បានសួរឡើងសួរចិត្តដល់រឿងបែបដូចធ្វើដោយបណ្ដែតអង្គុយស្រមៃដល់ណាហើយទៅព្រិចភ្នែកផងទៅកុំសុំនឹងយូរពេកទៅតែមកក៏ជួបមុខនឹងរហូតតាមសិទ្ធិមិនឲ្យរបូតមួយវេលាណាប្រាប់បានទេស្រឡាញ់ខ្លាំងឬជីវ៉ាញញឹមមិនប្រពីចាបើមើលតាមកាយវិការនឹងថាស្រលាញ់ស្រលាញ់ថាដល់ទាន់សម័យអ្នកណាដែលថាមិនសង្ស្នាយយើងជាបុរសពូកែត្រូវតែការច្នៃខ្លួនឲ្យបានមួយជំហានគឺត្រូវមានសូមលៀងមុខត្រូវជាគេស្វីមុខសស្អាតគ្រប់នាទីហើយគ្មានមុនគ្មានខ្លាំងនោះឡើយចិត្តតែដៀងមកគ្នាតើយើងកំពុងគិតអីនំចិត្តមានអ្វីមិនស្រដីតែក៏មិនចាញ់វាចាតើថ្មីឬតើអីទៅនោះនៅឈរស្ញាញ់មិនព្រមវាចាឬក៏រងស្នេហាចង់ប្រាប់ថា I love you បងក៏ទំនេរអូនក៏នៅទំនេរដល់តែបើយើងជាសងសាតើមែនទេជីវ៉ាក្រុនបើជាងនៅឯកាបងក៏ទំនេរអូនក៏នៅទំនេរដល់តែបើយើងជាសងសាតើមែនទេជីវ៉ាក្រុនបើជាងនៅឯកានោះចិត្ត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 
កខ្លួនចិត្ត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 រលែងគ្នាមិនវាថាអារម្មណ៍មានលើទីជានិស័យជីវិតណាដែលស្នេហាគឺកើតចេញពីខ្សែភ្នែកអូនក៏ទំនេរអូនក៏នៅទំនេរដល់តែបើយើងជាកូនកាលតើមែនទេជីវិតរនបើជាងនៅឯកាអូនក៏ទំនេរអូនក៏នៅទំនេរដល់តែបើយើងជាកូនកាលតើមែនទេជីវិតក្រនបើជាងនៅឯកានោះចិត្តចិត្តរត់ចិត្ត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 ចិត្តចង់មានសង្ឃឹមដល់ខ្លួនចិត្តចិត្តរត់ចិត្ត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 កូនទំនេរដល់តែបើយើងជាសងសងតាមមែនទេជីវ៉ាក្រនបើជាងនៅឯកាបងក៏ទំនេរអូនកូនទំនេរដល់តែបើយើងជាសងសងតាមមែនទេជីវ៉ាក្រនបើជាងនៅឯកានោះចិត្តចិត្តរ៉េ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 ចង់មានសងសងមួយតខ្លួនចិត្តចិត្តរ៉េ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 ចិត្តរត់ចិត្ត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 ក្រនបាជាងនៅឯកោនោះចិត្តចិត្តរត់ចិត្ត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 ចិត្តចិត្តក្រនបាជាងនៅឯកោចង់មានសង្សារមួយក្រុមបង្អួតគេតែពីដំបូងគាត់ថាខណៈខ្ញុំមានអារម្មណ៍ថាត្រជាក់ហើយនឹងគាត់ថាវាសម្អាតមុខបានល្អស្អាតហើយក៏មកទៀតរយៈពេល3ទៅ4ថ្ងៃមួយសប្តាហ៍ទើបទទួលបានលទ្ធផលឃើញវាអស់មុនសាច់នៅលើផ្ទៃមុខហើយនឹងឡើងមានមុនតទៅទៀតចា៎បានសេចក្តីថាបងអូនពីមួយឆ្នាំទៅមួយឆ្នាំចា៎គឺជាតួអង្គដ៏សំខាន់របស់កេសប៊ីតាំងពីជែលលាបសក់រហូតដល់ហ្វមលាងមុខទីទៀតត្រូវមានអីទៀតណាកាលពីឆ្នាំដំបូងយើងបានផ្សព្វផ្សាយនៅ Water Gloss ឆ្នាំទី2យើងបានផ្សព្វផ្សាយនៅ Spray បាញ់ក្លៀកនឹងខ្លួនហើយនឹងឆ្នាំទី3យើងបានផ្សព្វផ្សាយនៅ Styling Wax ហើយនឹងឆ្នាំ2015នេះគឺ Foam រៀងមុខជាក់ Gatsby បន្តតែម្ដងចា៎តាក់ទងទៅនឹងការងារថ្មីថ្មីរបស់បងអូនបတ်ចម្រៀងប្រមាណបတ်ដែលកំពុងតែពេញនិយមសម្រាប់នៅក្នុងឆ្នាំ2015បាទថ្មីថ្មីខ្ញុំទើបតែចេញអាល់ប៊ុមថ្មីហើយបတ်ដែលទទួលបានការគាំទ្រគឺបတ်បើកបេះដូងទទួលបងវិញបានទេហើយបတ်ក្រោពេកគេរត់ចោលហើយនឹងបတ်អារម្មណ៍នឹកចា៎បាទបងមើលឃើញថាអ្នកចម្រៀងរបស់យើងឥឡូវនេះគាត់ចាប់ផ្ដើមមានការពង្រីកសមត្ថភាពរបស់គាត់ជាពិសេសតទៅទៅនឹងបတ်ចម្រៀងបែបញាក់កន្ត្រាក់អារម្មណ៍ហើយនៅមានក្រុមរាំទៀតផងចំពោះបងអូនវិញយល់ឃើញយ៉ាងណាដែរសម្រាប់ខ្ញុំក៏ដូចគ្នាព្រោះថាក្រុមតារាចម្រៀងទាំងអស់គឺគាត់តែងតែស្វែងយកនៅអ្វីដែលថ្មីថ្មីដើម្បីប្រកួតប្រជែងគ្នានៅលើទីផ្សារហើយយើងឃើញថាបច្ចុប្បន្ននេះគឺក្រុមអ្នកចម្រៀងទាំងអស់គឺគាត់តែមានក្រុមរាំប្រចាំខ្លួនហើយសម្រាប់ខ្ញុំហើយក៏ដូចគ្នាចា៎ព្រោះថាការរាំជាក្រុមពិបាកជាងយើងរាំម្នាក់ឯងឬមួយក៏ផ្ដល់នូវភាពងាយស្រួលជាងដំបូងឡើយខ្ញុំគិតថាពិបាកដោយដោយក្រោយមកទៀតខ្ញុំបន្ទាប់ពីខ្ញុំបានហាត់ហើយខ្ញុំគិតថាវាអត់សូវជាមានភាពលំបាកប៉ុន្មាននេះដោយសារខ្ញុំអាចចាប់បានចាចាភាគច្រើនការបង្ហាត់រាំតើយើងមានគ្រូបង្ហាត់ឬមួយក៏យើងហាត់ជាក្រុមរបស់យើងបាទពួកខ្ញុំហាត់ជាក្រុមប៉ុន្តែគ្រាន់ថានៅក្នុងនោះគឺមានអ្នកបំបាយក្បាច់គឺថាបំបាយក្បាច់ចឹងទៅគាត់មានមេក្រុមម្នាក់ពីរអ្នកចឹងទៅគាត់ជាអ្នកបង្កើតក្បាច់ទាំងឡាយហើយបានយើងធ្វើការហាត់ជុំគ្នាចាចាឧទាហរណ៍ថាដូចជាយើងចេញនៅបတ်ថ្មីថ្មីរបស់យើងតើយើងត្រូវចំណាយពេលវេលានៅក្នុងការហាត់បំបាយក្បាច់រាំរយៈពេលប្រហែលសប្តាហ៍ណាសម្រាប់ពួកគាត់គឺក្នុងការស្វែងរកក្បាច់រាំគឺមួយសប្តាហ៍ប៉ុន្តែរយៈពេលដែលខ្ញុំហាត់គឺខ្ញុំហាត់មួយថ្ងៃ2ម៉ោងចាជា3ថ្ងៃខ្ញុំអាចរាំបានអឺចាចុះការតុបតែងសម្លៀកបំពាក់វិញគឺចេញពីខ្ញុំចេញពីបងព្រោះថាបងពូកែតាំងពីអ្នកបងប្អូននៅបញ្ញរតចាហើយនឹងបងប្រុសចានីកូគឺពូកែនៅក្នុងមកពីមុនអៀនមកពីមុនអៀនមែនអូមកពីមុនអត់តាន់ពេញរូបពេញរាងឥឡូវកំឡោះហើយមែនទេអូបានកំឡោះហើយហ្នឹងយូរបានឆ្នាំកំឡោះហ្នឹងទៅជុក
8អូតើ8ឆ្នាំហ្នឹងថាខ្លួនឯងកំឡោះហើយចាអរគុណឥឡូវនេះបងចង់ដឹងពីការងាររបស់ប្អូនសម្រាប់នៅក្នុងឆ្នាំ2015វិញថាតើមានសមត្ថភាពអ្វីថ្មីថ្មីចំពោះប្អូនចាបាទអឺនិយាយទៅក្នុងឆ្នាំ2015នេះក្រៅពីបទចម្រៀងចេញលក់ជាបន្តបន្តនៅក្នុងព្រឹត្តិការណ៍ Sunday គឺខ្ញុំបានចេញជាមួយនឹង spot មួយជាកម្មថ្មីគឺ Home លិមុខត្រជាក់ Gatsby អូចាបងបានឃើញពីមុនបងឃើញការថតរបស់ប្អូនគឺតាក់ទងនៅខាងផ្នែកម៉ូតសក់ចាអូជាតារាសម្ដែងធម្មតាយើងត្រូវការធ្វើម៉ូតសក់ឲ្យលឿនលឿនមិនអញ្ចឹងឯងអត់តឡាយតែចាំបាច់ហូតទៅហាងអត់ចាំបាច់ទេគាត់ Gatsby មកយើងពុបហើយអាចបដូរម៉ូតសក់បានទៀតចាបានតែនិយាយបំផុតតែឥឡូវបងឃើញសម្ផស្សរបស់ប្អូនដូចជាបាច់មុខផ្លាឆ្វង់ចាំមើលទៅដូចចង់ស្អាតជាងមុខបងអឺតោះទៅពីមុនមែនបងដូចថាពីមុនខ្ញុំមានបញ្ហាមុនច្រើនដូចថាទីមួយដូចថាថតច្រើនដូចការត្រូវ make up ច្រើនដូចថាគ្រប់តារាទាំងអស់ជារឿងគាត់ទៀមទាត់ក្នុងការ make up ទៅពេលថតហើយសម្រាប់ការថតនៅនិយាយចំបច្ចុប្បន្ននេះខ្ញុំអត់ដឹងថាពីកម្មពីមុនយ៉ាងណាតែគាត់ថាឥឡូវនេះគឺក្រអត់ក្រអូខេពេលខ្លះផាត់មុខពីផឹកចឹងទៅរហូតដល់ភ្លឺវិញក៏មានដែរអញ្ចឹងវាធ្វើឲ្យគឺថាស្ទះរុនយើងចឹងទៅតែមានទូលីដីចឹងធ្វើមុខមានមុនច្រើនហើយគាត់មកទៀតគឺខាង Gatsby គាត់ឃើញចឹងគាត់ក៏បានយកហ្វូមថ្មីមកឲ្យខ្ញុំសាកតែកាលនោះគាត់ក៏មានលក់នៅក្នុងតុខ្មែររបស់យើងនេះដល់ពេលដែរខ្ញុំសាកហើយខ្ញុំទទួលលទ្ធផលដូចថាខ្ញុំបាត់មុនហើយទៅមុខខ្ញុំវាឡើងស្អាតដូចមុនចឹងគាត់ក៏ថាលទ្ធផលហ្នឹងអាចនឹងជោគជ័យនៅក្នុងប្រទេសរបស់យើងចឹងហើយបាត់គាត់នៅក្នុងឆ្នាំ2015នេះគាត់បាននាំចូលនៅភូមិលិមុខជា Gatsby ថ្មីនេះមកចែកជូនដល់យុវវ័យកម្ពុជាចាប់ព្រោះថាសំស្របនឹងបងប្អូនជាអ្នកជំនាញចាប់បងប្អូនត្រូវការសម្អាតមុខរបស់បងប្អូនរាល់ពេលហើយយើងការតុបតែងលាបម្សៅនៅលើផ្ទៃមុខមិនថាខាងធម្មតាការលាបម្សៅសំខាន់បំផុតការប្រើប្រាស់ទាំងអស់នេះគឺលើនារីប៉ុន្តែអត់ទេបុរសក៏ត្រូវការតុបតែងសម្ផស្សលាបម្សៅបើអត់តំពុតយើងមិនត្រូវលាបតែការថតត្រូវតែលាបមែនទេបាទបងចានៅពេលនោះក៏យើងត្រូវការគិតថាតើភូមិលិមុខមានណាដែលធ្វើឲ្យកម្ចាត់ជាតិលីនៅលើស្បែកមុខរបស់បងប្អូនបាទបងចាបន្ទាប់ពីបងប្អូនប្រើហើយយ៉ាងម៉េចដែរការពីដំបូងឡើងគឺគាត់យកមកឲ្យខ្ញុំសាក់អ្វីដែលខ្ញុំចាប់អារម្មណ៍ទី1គឺវាត្រជាក់នៅពេលដែលដុសហ្វូមនឹងហើយក៏មានអារម្មណ៍ថាវាសម្អាតស្បែកមុខជើងបានល្អអំបញ្ញមិញនេះលោកស្រីអ្នកនាងកញ្ញាបានទទួលស្ដាប់នៅបទចម្រៀងមួយបទដែលបកស្រាយដោយបងប្រុសនីកូនៅក្នុងពេលនេះសូមស្វាគមន៍វត្តមានបងប្រុសនីកូរួមជាមួយនឹងក្មួយប្រុសរបស់គាត់ចាគឺក្មួយប្រុសចាឌីកិនចាជម្រាបសួរបងប្រុសជួបគ្នាសាជាថ្មីទៀតហើយចាប្រកបជាមានសមត្ថផលអ្វីថ្មីថ្មីបាទចាឲ្យតែមានសមត្ថផលថ្មីថ្មីការងារអ្វីដែលកំពុងតែមានការគ្រប់គ្រងច្រើនពីសំណាក់យុវវ័យរបស់យើងបងប្រុសតែតែមានវត្តមាននៅក្នុងកម្មវិធីស៊ីតាន21របស់បងជារៀងរហូតបាទតែថ្ងៃនេះមានដៃគូសមាជិកថ្មីបាទថ្ងៃនេះអៀងប្លែកបន្តិចដោយសារជាវេទិកាទី1ចាហើយខ្ញុំបានឡើងជាមួយនឹងក្មួយចាគាត់ដងគឺខ្ញុំឡើងតែម្នាក់ឯងឬក៏ឡើងជាមួយនឹងម៉ាក់អីចឹងកម្មវិធីបងពីមុនមកចាតែឥឡូវនេះបានឡើងជាមួយក្មួយគាត់ដងគាត់អៀនចាតែលើកនេះតំហៀនចាសួស្ដីចាជម្រាបសួរក្មួយសុខសบายក្មួយសុខសบายចិត្តអត់សบายចាមិនបានសบายចិត្តថ្ងៃហ្នឹងមកពីបានឡើងឆាកមកពីបានឡើងឆាកថ្ងៃហ្នឹងសบายចិត្តបានឡើងឆាកចឹងថ្ងៃហ្នឹងអត់ធត់សើធ្វើអាមុតសក់អីមានលាបអាជែល Gatsby មកពីមុខអីអត់ទេអ្ហ៎មិនចឹងគេដូរម៉ូតម្ដងហ៎ដូរម៉ូតរាល់ថ្ងៃគេទៅរាល់ថ្ងៃពីដំបូងឡើងខ្ញុំចេះថាអត់ចង់ឲ្យគាត់ប្រើប៉ុន្តែនៅពេលដែលឃើញដំបូងគាត់យករបស់ខ្ញុំប្រើហើយខ្ញុំប្រាប់គាត់ថាក្មួយឯងនៅក្មេងកំតាន់អាចយកប្រើខ្ញុំគាត់ថាគាត់យកទៅលេងដល់ពេលថ្ងៃមួយមិនខ្ញុំដឹងថាគាត់យករបស់ទៅគាត់ធ្វើគាត់អាចធ្វើសក់ខ្លួនឯងអូអញ្ចឹងហ៎អាចឆ្លាញ់ម៉ូតសក់របៀបម៉េចខ្លះគួយបាទឆ្លាញ់ម៉ូតសក់របៀបម៉េចខ្លះបាទបាទបាទចុះសក់ពូនីកូគាត់ធ្វើសក់របៀបម៉េចខ្លះអត់ដឹងដែរចាបាសរបៀបម៉េចបាសទាញដូចពេតប៉ោងមកចាក់ទៅធ្លុះពេតប៉ោងហ្នឹងឯងអត់ចារបៀបម៉េចរៀបស្រួយទៅមុខឯងអូអញ្ចឹងចាហើយអ្នកណាគេធ្វើម៉ូតសក់ឲ្យពេលដែលជួយចិត្តធ្វើសក់ធ្វើខ្លួនឯងខ្លួនឯងចាពូជួយធ្វើឲ្យអត់ជួយចាជួយចិត្តការតុបតែងខ្លួនរបស់ពូអត់ជួយចិត្តជួយចិត្តបែបណាខ្លះអត់ដឹងដែរអត់ដឹងដែរចាជួយចិត្តពូរួមឯងជួយចិត្តជួយចិត្តពូច្រៀងឯងជួយចិត្តចាជួយចិត្តខ្លួនឯងអត់
ចាដល់ពេលដល់ជុកអីបោះពូចុចចិត្តទាំងអស់ដល់ពេលសួរខ្លួនឯងចុចចិត្តខ្លួនឯងអត់អត់ឆ្លើយមិនចឹងអត់ចុចចិត្តទេខ្លួនឯងចុចចិត្តតាចុចចិត្តតាចារត់ដងតាមអ្វីដែលមីងទទួលព័ត៌មានថាចង់ឲ្យក្មួយមកបង្ហាញឯក្មួយអត់ចង់ឯឥឡូវថ្ងៃហ្នឹងហេតុអីបានចង់